បាទគោរពជំរាបសួរពុកម៉ែបងប្អូនជាថ្មីម្ដងទៀតទុកអាផាលគុំរោងសាថ្មីហ្នឹងហើយយើងទុកចោលមួយឆ្នាំហើយហើយឥឡូវយើងចាប់ផ្ដើមដាំដលងឡើងវិញយើងចាប់ផ្ដើមយកមកប្រើហើយហើយដលងនេះវារៀងខ្ពស់ចង់ផុតពេលដែលយើងត្រូវធ្វើជើងហើយបើសិនជាដលងទៅនឹងបោះពុចពុចអាហ្នឹងយើងគិតថាយើងធ្វើទៅវាបានល្អជាងអញ្ចឹងណាពីព្រោះកាលណាតែវាវែងចេះវាអាចនឹងពេលផាលវាបោកឆ្វេងបោកស្ដាំវាអាចនឹងប៉ះពាល់ដើមដលងយើងដែរតែយើងនៅតែអាចធ្វើបានហើយចំពោះអត្ថប្រយោជន៍នៃការប្រើប្រាស់អាផាលដើម្បីព្យួរនេះគឺទី1វាជួយកម្ចាត់ស្មៅពីក្នុងរោងទី2វាជួយពូនដីបន្ថែមហើយជាពិសេសគឺសម្រាប់បើសិនជាដីលបាយខ្សាច់វិញគឺល្អមែនទែនហ្មងវាធ្វើបានស្អាតមែនទែនហ្មងកប់ស្មៅតាមគល់ហើយអាតាមពុះរោងនេះគឺវាព្យួរបានស្អាតអញ្ចឹងណាតែនេះដោយសារខ្ញុំជាប្រភេទដីឥដ្ឋពុកម៉ែបងប្អូនឃើញហើយវាទៅទាំងដុំទាំងដុំអានេះរងចាំដល់ពេលវាត្រូវទឹកភ្លៀងមួយសាទៀតមកបានវាលាយដីហ្នឹងទៅពូនគល់នឹងបានស្អាតអញ្ចឹងអឺវាខុសគ្នាតែប៉ុណ្្នឹងទេប៉ុន្តែយើងនៅតែអាចធ្វើបានដូចគ្នាទោះទាំងដីឥដ្ឋឬមួយក៏ដីខ្សាច់ក៏ដោយអញ្ចឹងណាអត្ថប្រយោជន៍របស់វាមួយទៀតនៅពេលដែលយើងធ្វើអញ្ចឹងយើងអត់សូវចំណាយលុយច្រើនទៅលើការបាញ់ថ្នាំស្មៅប៉ុន្មានទេហើយវាអត់ប៉ះពាល់ដល់សុខភាពយើងអ្នកបាញ់ផងហើយការចំណាយទៅលើកម្លាំងពលកម្មតិចគឺយើងប្រើតែម្នាក់យើងអាចបានមួយថ្ងៃ4 5ហាត់អីដែរអញ្ចឹងណាហើយយើងអស់តែថ្លៃមួយសុទ្ធជាមួយនឹងការរៀបចំកង់រៀបចំផាលអីហ្នឹងប៉ុន្តែបើយើងគិតពីការចំណាយទៅលើថ្នាំស្មៅដែលយើងទិញមកបាញ់ប៉ះពាល់ទាំងសុខភាពប៉ះពាល់ទាំងដីប៉ះពាល់ទាំងបរិស្ថានហើយប៉ះពាល់ទៅគ្រប់សពសំបីតែអាផលដំណាំរបស់យើងពេលយើងបាញ់ថ្នាំស្មៅក៏វាមានការប៉ះពាល់ដូចគ្នាដែរជួនកាលវាទៅជាក្រិនជួនកាលវាទៅជាក្រាវាអត់លូតលាស់ល្អអញ្ចឹងណាអាហ្នឹងពុកម៉ែបងប្អូនអ្នកដែលមានបទពិសោធន៍ខាងធ្វើដលងប្រកាសជាបានដឹងហើយអាហ្នឹងមិនបាច់ខ្ញុំបញ្ជាក់ច្រើនទេហើយនេះជាការដលងដែលខ្ញុំចាប់ផ្ដើមដាំនៅឆ្នាំនេះយើងដាំនៅប្លង់ដីហ្នឹងប្រហែលជាជាង20ហាត់ដែរហើយឥឡូវទៅនឹងចាប់ដើមដុះមកមកល្មមដែលយើងអាចនឹងតិចទៀតជាមួយខ្ញុំទៅថតវីដេអូក្រោយខ្ញុំនឹងធ្វើវីដេអូនៅពេលយើងចុះធ្វើស្មៅវានៅពេលយើងប្រើអាត្រាក់ហ្នឹងដើម្បីចុះធ្វើស្មៅវាខ្ញុំនឹងថតវីដេអូលើក្រោយទៀតអញ្ចឹងណាដោយសារតែនេះវាប្លង់ខុសគ្នាអាប្លង់ពីដើមដែលខ្ញុំឲ្យមើលហ្នឹងអាហ្នឹងខ្ញុំដាំមុនអញ្ចឹងវាចាប់ដើមដុះរៀងធំហើយតែពួកនេះដែលវាចាប់ដើមមានស្មៅបន្តិចបន្តួចអញ្ចឹងគឺយើងធ្វើចាប់ដើមលើកម្ដងទៀតគឺពូនគល់ឲ្យដើមរបស់យើងវាកាន់តែថ្លោះកាន់តែល្អហើយជួយសម្លាប់ស្មៅវ័នៅក្នុងនឹងបានទៀតដោយមិនចាំបាច់ប្រើប្រាស់ថ្នាំពុលបន្ថែមអញ្ចឹងណាអរគុណហើយចាំជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទ។